ដុំឆៅប៉ះសញ្ញាប្រាំងថងបែខ្ញុំអស់ស្បែកមិនឆឹងណាតថតបិឈរវីដេអូថតទេបែរជា landscape ទេសភាពបែរថតដល់វាស្អាតស្អាតជុំមកផ្ទះណាគេស្អាតណាស់មូនអានមែនដល់វិឡាទៅណោ